ព័ត៌មានអន្តរជាតិនៅពេលនេះគឺពាក់ព័ន្ធទៅនឹងប្រធានាធិបតីបារាំងលោកអេម៉ានុយអែលម៉ាក្រុងបាននិយាយថារូបលោកនឹងបន្តតាំងនាយករដ្ឋមន្ត្រីថ្មីឡើយរហូតដល់ក្រោយព្រឹត្តិការណ៍កីឡាអូឡាំពិកប្រធានាធិបតីបារាំងលោកអេម៉ានុយអែលម៉ាក្រុងនៅថ្ងៃទី23ខែកក្កដាបានច្រានចោលការអំពាវនាវពីសំណាក់សម្ព័ន្ធគណៈបកឆ្វេងនិយមឲ្យតែងតាំងនាយករដ្ឋមន្ត្រីថ្មីបន្ទាប់ពីការបោះឆ្នោតសភាមុនអាណត្តិដ៏ជូរចត់ដោយទុកឲ្យលោកនាយករដ្ឋមន្ត្រីចាំផ្ទះ Gabriel Attal ដឹកនាំរដ្ឋាភិបាលបណ្ដោះអាសន្ននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP តាមលោកម៉ាក្រុងគណៈបកទាំងអស់នៅក្នុងរដ្ឋសភាបារាំងត្រូវតែរួបរមគ្នាដើម្បីបង្កើតរដ្ឋាភិបាលចម្រុះមួយនៅក្រោយព្រឹត្តិការណ៍កីឡាអូឡាំពិកទីក្រុងប៉ារីសបិទបញ្ចប់នៅក្នុងបទសម្ភាសជាមួយទូរទស្សន៍បារាំង France 2លោកម៉ាក្រុងបានគូបញ្ជាក់យ៉ាងដូចនេះថាជាការពិតណាស់យើងចាំបាច់ត្រូវផ្តោតលើព្រឹត្តិការណ៍កីឡាអូឡាំពិករហូតដល់ពាក់កណ្ដាលខែសីហាហើយបន្ទាប់ពីនោះវាជាទំនួលខុសត្រូវរបស់ខ្ញុំដើម្បីតែងតាំងនាយករដ្ឋមន្ត្រីម្នាក់ដើម្បីផ្តល់ជំនឿចិត្តដល់ពួកគេលើភារកិច្ចបង្កើតរដ្ឋាភិបាលមួយដែលអាចនឹងទទួលបានការគាំទ្រយ៉ាងទូលំទូលាយគូបញ្ជាក់ថាលោកម៉ាក្រុងបានប្រកាសរំលាយសភានិងអំពាវនាវឲ្យមានការរៀបចំការបោះឆ្នោតសភាមុនអាណត្តិដោយក្នុងនោះបោះឆ្នោតជុំទី2កាលពីថ្ងៃទី7ខែកក្កដាកន្លងទៅបានផលិតរដ្ឋសភាមួយឡើងដែលមិនមានបកណាមួយឈ្នះសម្លេងភាគច្រើនដាច់ខាតនោះទេតាមលទ្ធផលបោះឆ្នោតសម្ព័ន្ធគណៈបកឆ្វេងនិយមមានអាសនៈនៅក្នុងដៃ193ខណៈសម្ព័ន្ធគណៈបករបស់លោកម៉ាក្រុងមាន164អាសនៈហើយគណៈបកស្ដាំនិយមជ្រុល ON និងសម្ព័ន្ធមិត្តរបស់ខ្លួនមាន143អាសនៈ